សាកសម័យមើលថាបើយើងអង្គុយនៅក្នុងបន្ទប់ទឹកហើយយើងកំពុងតែហូរឈាមធ្លាក់ឈាមតាមទ្វារមាសដោយសារតែលេបថ្នាំយកកូនចេញដោយខ្លួនឯងយើងទឹកគិតមើលទស្សនវិជ្ជាហ្នឹងណាពេលដែលមនុស្សស្រីម្នាក់កំពុងតែអង្គុយហូរឈាមធ្លាក់ឈាមយើងគិតថាយើងឬក៏គាត់គួរតែធ្វើអីតទៀតតើពេលហ្នឹងគាត់មានអារម្មណ៍ម៉េចខ្ញុំជឿថាបើគ្រាន់តែយើងសម័យក៏យើងវេទនាក្នុងចិត្តដែរហើយនេះមិនមែនគ្រាន់តែជារឿងដែលខ្ញុំឮពីណាមកទេវាជាសាច់រឿងពិតរបស់ប្រិយមិត្តខ្ញុំម្នាក់សម្រាប់អ្នកខ្លះគ្រាន់តែឃើញឬក៏ឮថាមនុស្សស្រីម្នាក់លេបថ្នាំយកកូនចេញខ្លួនឯងអីចឹងណារឿងដំបូងដែលនឹកឃើញគឺអឺឃើញហ៎ម៉ែឪបដៅព្រមស្ដាប់ឃើញហ៎ភ្លឺតភ្លឿនឃើញហ៎សេរីភាពពេកពុនចុងគេហ្មងសង្ស័យនារីរកស៊ីផ្លូវភេទឲ្យមើលទៅលាក់នឹងលាក់អីចឹងទៅពេលដែលខ្ញុំឮរឿងរបស់ប្រិយមិត្តខ្ញុំនឹងដំបូងណាខ្ញុំអត់ខ្វល់តែហេតុអីគាត់ទងន់ទេអ្វីដែលខ្ញុំខ្វល់គឺឥឡូវខ្ញុំត្រូវជួយគាត់ការស្ដីបន្ទោសជារឿងស្រួលនៅពេលដែលយើងមិនមែនជាអ្នកជួបរឿងនឹងខ្លួនឯងឬក៏កូនស្រីយើងប្អូនស្រីយើងបងស្រីយើងឬម្ដាយយើងដែលត្រូវឆ្លងកាត់ណាអញ្ចឹងនៅពេលដែលមនុស្សស្រីម្នាក់ហ្នឹងជាមនុស្សដែលយើងអត់ស្គាល់ហើយបើសិនជាគាត់ជានារីរកស៊ីផ្លូវភេទជានារីនៅក្នុងសេវាកំសាន្តឬក៏ជាអីទៀតអាហ្នឹងយើងកាន់តែសប្បាយជាន់គេទៀតមកដល់ត្រឹមនេះប្រហែលជាប្រិយមិត្តដឹងហើយថាវីដេអូនេះគឺខ្ញុំចង់និយាយអំពីការរំលូតដោយសុវត្ថិភាពប៉ុន្តែមុននឹងតទៅមុខទៀតយើងមកមើលសិនថាតើវាជារឿងស្របច្បាប់ដែរឬក៏អត់បើយោងតាមមាត្រាទី8នៃច្បាប់ស្តីអំពីការរំលូតកូនបានបញ្ជាក់ថាយើងអាចរំលូតកូនបានក្នុងករណីដែលគាត់នឹងអាយុតិចជាង12សប្តាហ៍ប៉ុន្តែក៏មានករណីលើកលែងដែរឧទាហរណ៍ថាគាត់នឹងមានអាយុលើសពី12សប្តាហ៍ប៉ុន្តែបន្ទាប់ពីការធ្វើរោគវិនិច្ឆ័យពីពេទ្យជំនាញត្រឹមត្រូវហើយបើមានករណីមួយចំនួនឧទាហរណ៍ដូចជាគាត់នឹងអាចលូតលាស់មិនប្រក្រតីអាចមានបញ្ហាគ្រោះថ្នាក់ដល់ជីវិតម្ដាយឬក៏មានបញ្ហាជំងឺធ្ងន់ធ្ងរអីមួយចំនួនអញ្ចឹងណាក្នុងករណីហ្នឹងយើងនៅតែអាចរំលូតបានការរៀបចំផែនការគ្រួសារគឺពិតជាសំខាន់ណាស់វាជួយសម្រាលបន្ទុកនិងសម្ពាធយើងបានច្រើនមែនតើដូច្នេះខ្ញុំពិតជាសូមលើកទឹកចិត្តឲ្យពួកយើងមានកូននៅពេលដែលយើងចង់បានមិនមែនដោយសារតែភាពចៃដន្យក៏ប៉ុន្តែខ្ញុំក៏ពិតជាសូមចិត្តសូមការយោគយល់សូមឲ្យមនុស្សស្រីមានសិទ្ធិទៅលើរូបរាងកាយនិងជីវិតរបស់ពួកយើងសូមឲ្យពួកយើងទទួលបានព័ត៌មានគ្រប់គ្រាន់ដោយគ្មានការកាត់សេចក្តីដើម្បីឲ្យពួកយើងជាមនុស្សស្រីនេះបានទទួលសេវាកម្មដែលសុវត្ថិភាពនិងស្របច្បាប់ផងប្រិយមិត្តខ្ញុំដែលគ្នាអង្គុយហូរឈាមនៅក្នុងបន្ទប់ទឹកម្នាក់ឯងហ្នឹងគ្នាភ័យខ្លាចឈឺចាប់រាងកាយហើយក៏ទទួលរងនូវភាពអាម៉ាស់ខ្លាំងដែរប៉ុន្តែគ្នាក៏អត់ហ៊ានសួរទៅអ្នកណាក៏អត់ហ៊ានឲ្យអ្នកណាដឹងដែរខ្ញុំដឹងថាការពារប្រសើរជាងព្យាបាលហើយអានឹងវាពិតជាត្រឹមត្រូវប៉ុន្តែបើសិនជាដល់ដំណាក់កាលដែលត្រូវព្យាបាលពួកយើងស្រីៗមានព័ត៌មានគ្រប់គ្រាន់ដែរឬក៏អត់ថាតើត្រូវទៅព្យាបាលនៅណាដែលវាសុវត្ថិភាពហើយវាស្របច្បាប់អញ្ចឹងតទៅនេះខ្ញុំសូមណែនាំ Clinic Maristop ជាដំបូងខ្ញុំសូមបញ្ជាក់សិនថា Clinic Maristop គឺគាត់មានសេវាកម្មតាក់ទងជាមួយនឹងស្ត្រីមានច្រើនមិនមែនមានតែមួយទេណានិយាយទៅតាំងពីក្មេងស្រីមករដូវរហូតដល់ក្រោយពេលអស់រដូវគឺសេវាកម្មមានច្រើនមិនថាពិនិត្យសុខភាពស្ត្រីប្រឹក្សាយោបល់រោគស្ត្រីដូចខ្ញុំដាក់កងក្នុងស្បូនអីហ្នឹងក៏ធ្វើនៅនឹងចាក់វ៉ាក់សាំងរឿងមហារីកមាត់ស្បូននេះឡាក់នឹងឡាក់គ្រាន់តែថានៅក្នុងវីដេអូមួយនេះខ្ញុំចង់ផ្ដោតសំខាន់ទៅលើសេវាកម្មមួយរបស់ Maristop គឺការរំលូតដោយសុវត្ថិភាពខ្ញុំដឹងខ្ញុំយល់ខ្ញុំដឹងថាវាមានសម្ពាធខ្ញុំយល់ចិត្តមែនតើថាយើងវាត្រូវកាត់គេកាត់ខ្មាស់ប៉ុណ្ណានៅពេលដែលយើងទៅយកកូនចេញក៏ប៉ុន្តែជីវិតរបស់យើងមានតែមួយឯងសូមប្រើសេវាកម្មដែលស្របច្បាប់មានចុះបញ្ជីការត្រឹមត្រូវហើយដែលសំខាន់ណាស់គឺខ្ញុំធានា100%ថាគេរក្សាការសម្ងាត់ឲ្យយើងខ្ញុំធ្លាប់ទៅ clinic Maristop ច្រើនកន្លែងច្រើនសាខានៅភ្នំពេញហ្នឹងណានិយាយទៅនៅពេលដែលយើងទៅយើងអត់ចាំបាច់តែប្រាប់គេផងទៅដល់គេមិនមែននិយាយថាបងខ្ញុំសូមរំលូតអីចឹងអត់ទេគេបើយើងអត់ចង់និយាយគេមានទាំងតារាងមានរូបភាពនៅហ្នឹងទៅដល់យើងគ្រាន់តែច្អល់ប្រាប់គេក៏បានដែរអ្នកចុះឈ្មោះគេធ្វើឲ្យយើងហើយគេនិយាយស្ងាត់ស្ងាត់អត់មានណាគេលឺទេសូម្បីតែនៅកន្លែងទទួលភ្ញៀវក៏ដោយសូមបញ្ជាក់បន្តិចណា Clinic Maristop ហ្នឹងគឺជា clinic ស្តង់ដារអន្តរជាតិមកពីចក្រភពអង់គ្លេសគេមានទាំងក្រមសីលធម៌វិជ្ជាជីវៈគេមានទាំងជំនាញរបស់គេត្រឹមត្រូវខ្ញុំដឹងថាយើងភ័យខ្លាចហើយប៉ុន្តែយើងប្រៀបធៀបគ្នាមើលជីវិតរបស់យើងហើយមិនមែនតែជីវិតយើងទេណាអាការដែលយើងយកកូនចេញហ្នឹងវាអាចប៉ះពាល់នៅពេលថ្ងៃក្រោយទៀតទោះបីជាឥឡូវយើងរក្សាជីវិតយើងបានហើយថាតើថ្ងៃក្រោយនៅពេលដែលយើងចង់បានកូនវិញតើវាអាចមានប៉ះពាល់អីបន្តទៀតអញ្ចឹងសូមគិតឲ្យវែងឆ្ងាយមែនតែនខ្ញុំដឹងថាយើងចង់រកសម្ងាត់បំផុតតាមដែលអាចធ្វើទៅបានក៏ប៉ុន្តែអាសម្ងាត់ដល់ថ្នាក់ថាកន្លែងហ្នឹងវាលាក់បាំងពីច្បាប់ទម្លាប់ទៀតអត់ចោះឈ្មោះអត់អីអត់មានជំនាញអីត្រឹមត្រូវហ្នឹងអាហ្នឹងគឺជាការបថុយប្រឋានជីវិតរបស់យើងនិងអនាគតរបស់យើងហើយខ្ញុំនិយាយដែរជីវិតរបស់យើងមានតែមួយទេដូច្នេះបើសិនជាត្រូវការទៅ Maristop ទៅនេះគឺជាទំព័រ Facebook page របស់ Clinic Maristop សូមអ្នកទាំងអស់គ្នាចូលទៅមើលដើម្បីទទួលបានព័ត៌មានបន្ថែមចង់ធ្វើការណាត់ជួបឬក៏ចង់សាកសួរទីតាំងអីអញ្ចឹងណាព្រោះ Maristop មាននៅរាជធានីភ្នំពេញក៏ដូចជាខេត្តមួយចំនួនដែរអញ្ចឹងអាច chat សួរព័ត៌មានបន្ថែមទៀតបានហើយនេះគឺជាលេខទូរស័ព្ទបើចង់តាក់ទងដើម្បីប្រឹក្សាយោបល់ឬក៏ធ្វើការណាត់ជួបវីដេអូនេះសូមរៀងពិសេសបន្តិចសម្រាប់អ្នកប៉ោយប៉ែតចង់ប្រាប់ថាបងប្អូនស្រីៗយើងនៅ ប៉ោយប៉ែតអាចទទួលបានការពិនិត្យកោសិកាបំរុងមហារីកមាត់ស្បូនដោយឥតគិតថ្លៃដោយគ្រាន់តែchat ទៅ page របស់ Marie Stopes Cambodia ហើយប្រាប់ថាខ្ញុំបានឃើញវីដេអូ DJ Nana ឬក៏ស្គាល់តាមរយៈ DJ Nana អីអញ្ចឹងទៅដែលការផ្ដល់ជូនដោយឥតគិតថ្លៃនេះរហូតដល់ថ្ងៃ8ខែមេសាឆ្នាំ2025សូមបញ្ជាក់បន្តិចគឺសម្រាប់តែសាខាប៉ោយប៉ែតមួយតែប៉ុណ្ណោះក្នុងពេលឥឡូវចាំថ្ងៃក្រោយចាំមានខេត្តអីផ្សេងទៀតចាំខ្ញុំបញ្ចុះបញ្ចូលគេឲ្យណា Clinic Marie Stopes សាខាប៉ោយប៉ែតគឺស្ថិតនៅផ្ទះលេខ29ភូមិបាឡេលី1សង្កាត់ប៉ោយប៉ែតនៅខាងត្បូងផ្សារថ្មីក្រុងប៉ោយប៉ែតដែលគេហៅកាត់ថាផ្សារអគ្គៈនៅជិតភោជនីយដ្ឋានតាឡាក់វីដេអូខ្ញុំថ្ងៃហ្នឹងមានតែប៉ុណ្្នឹងឯងជូនពរពួកយើងទាំងអស់គ្នាជាស្រីៗមានសុខភាពល្អមានសំណាងល្អអ្វីដែលសំខាន់មានសិទ្ធិលើជីវិតរបស់ខ្លួនឯង។